ហើយអ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំមិនញ៉ាំស្ដៅញ៉ាំនេះខ្ញុំមានស្ដៅអូយឡើងល្អមែនតើហ្មងណាស្ដៅរបស់យើងណាបន្តមកទៀតមានស្ពៃក្តោបការ៉ុតជីគ្រប់មុខហើយនឹងត្រសក់ហើយនេះស្ដៅបន្តស្លឹកខ្ទឹមក្រហមខ្ទឹមសម្ទេសទុំស្ដែកដីហើយនេះសាច់ជ្រូក3ជាន់យើងយកសាច់ជ្រូក3ជាន់អញ្ចឹងណាបានញ៉ាំទៅឆ្ងាញ់តោះឥឡូវចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ដើមលើកសាច់ជ្រូកនេះវាស្អាតសិនដំបូងឡើយខ្ញុំចាប់ផ្ដើមដាក់ស្ករជ្រូកអំបិលស្ករសឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមរៀបចំចិត្តបន្លែ
នេះសាច់ជ្រូករបស់យើងឆ្អិនហើយខ្ញុំស្រង់វាចេញតមទៀតខ្ញុំចាប់ផ្ដើមជ្រុំប្រហុកតមទៀតខ្ញុំចាប់ផ្ដើមជ្រុំ7ទុំឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមដាំទឹកឥឡូវខ្ញុំចាប់ផ្ដើមយកទឹកក្តៅសូសជាមួយទាំងហ៊ុនបន្តទៀតខ្ញុំចាប់ផ្ដើមស្រង់ស្ដៅចូលទៅក្នុងទឹកត្រជាក់តពីរៀបចំគ្រឿងរួចរាល់ហើយឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមធ្វើញាំនេះមានសាច់ជ្រូកម្ទេសទុំខ្ទឹមក្រហមខ្ទឹមសហើយនិងស្លឹកខ្ទឹមបន្តមកទៀតមានស្ដៅជីគ្រប់មុខការ៉ុតដៃបដោះត្រសក់ហើយនិងស្ពៃក្តោបបន្តទៀតខ្ញុំដាក់ទាំងហ៊ុនទឹកត្រីស្ករសម្សៅស៊ុបអានេះទឹកដាក់បានជុំផុកជាមួយនឹង7ទុំមិញហ្នឹងខ្ញុំចាក់ចូលមកឥឡូវនេះខ្ញុំចាប់ដាំច្បល់វាឲ្យសព្វអូយឡើងតំណងចង់ញ៉ាំខ្លាំងមែនតើហ្មងណាតទៅពេលដែលខ្ញុំច្បល់វាសព្វហើយលើខ្ញុំដាក់សណ្តែកដីអូយឡើងតំណងចង់ញ៉ាំខ្លាំងមែនតើហ្មងណានេះឆ្ងាញ់ខ្លាំងមែនតើឥឡូវហ្នឹងចាប់ដើមភ្លួជាមួយខ្ញុំទាំងអស់គ្នាអូយឡើងតំណងចង់ញ៉ាំមែនតើហ្មងណាឆ្ងាញ់ខ្លាំងមែនតើហ្មងណាអរគុណអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូរបស់ខ្ញុំហើយជួយជាមួយខ្ញុំនៅក្នុងវីដេអូក្រោយៗទៀតអរគុណច្រើនបាយបាយ